ែងលលូនលលូនដូចម្រាមដៃអញ្ចឹងគឺស្អាតមែនតើបាទហើយនៅពេលដែលស្អាតបែបនេះគឺយើងយកមកដូចថាយើងដាក់ម្លានមកគឺអស់បើសិនជាយើងយកអត់ស្អាតមកអាហ្នឹងយើងចាញ់គេបងប្អូនទីផ្សារសេរីការប្រកួតប្រជែងដោយយុត្តិធម៌នេះគឺអ្នកណាស្អាតគេទៅយកអ្នកនោះហើយយើងអត់អាចបង្ខំគេថាអូតឡងខ្ញុំត្រូវតែយកខ្លាចចេះខ្លាចចុះអត់បានទេបងប្អូនបើសិនជាយើងយកបានស្អាតមកគឺគេទិញយើងតែបើយើងយកអត់ស្អាតមកទេអាហ្នឹងគឺយើងទុកសិនហើយរំតែគេអស់បានយើងលក់ចេញបាទជម្រាបសួរបងប្អូនអរគ្នាថ្ងៃនេះតឡងយើងចូលមកដល់កន្លែងហើយបាទគឺនៅភ្នំពេញហើយថ្ងៃនេះដែរគឺយើងចូលលំលងសបាទហើយថ្ងៃនេះគឺអាសក់វែងសុំតាមបាទនេះហើយនេះអីសុំតាមអត់មានអីច្រើនទេដើរតាមអ្នកដឹកដលងមកដល់កន្លែងមានតែជ្រេដលងបាទ មើលញឹមឲ្យពេញចិត្តមើលឲ្យពេញចិត្តនឹងការជ្រេអត់ពេញចិត្តអត់ទេហើយចង់មកទៀតអត់អូបាទបងប្អូនបើសិនជាបងប្អូនមានដំឡូងមិនថាសាច់សមិនថាសាច់ការ៉ុតអាសបកក្រហមសាច់សសបកសសាច់សសបកការ៉ុតសាច់ការ៉ុតគឺបងប្អូនអាចតាក់ទងមកខ្ញុំបានហើយអាខាងពួកខ្ញុំគឺមានអាទីតាំងច្បាស់លាស់គឺនៅភ្នំពេញក៏មាននៅខាងផ្សារពុកពុយបាត់ដំបងក៏មានហើយនៅខាងផ្ទះវិញទីតាំងនៅខាងស្ពានទំនៀបនៅខាងបួបងប្អូនហើយខាងពួកខ្ញុំគឺមានជាឡានដឹកជញ្ជូនផងដែរបាទនេះឡានគឺយើងមានឡានខ្លួនឯងសម្រាប់ដឹកជញ្ជូនមិនថាបងប្អូនដល់ទីណាទេគឺខ្ញុំទទួលទិញបានទាំងអស់សំខាន់ឲ្យតែបងប្អូនធ្វើគ្រប់តោននៅពេលដែលយើងនិយាយគ្នាយើងធ្វើចាប់ពី5តោនឡើងឬក៏10តោនឡើងសូមឲ្យបងប្អូនធ្វើឲ្យបានដូចអ្វីដែលយើងកំណត់គ្នាទៅពួកខ្ញុំនឹងចុះទៅយកអញ្ចឹងហើយដលងនេះគឺយើងក្នុងពេលឥឡូវនេះគឺយើងទិញចាយលុយសុទ្ធអញ្ចឹងឡើងអីវ៉ាន់យើងចាយលុយឡើងអីវ៉ាន់យើងចាយលុយបាទសម្រាប់ឡានរាល់ថ្ងៃគឺយើងមាន2សម្រាប់ដឹកអត់ឲ្យបងប្អូនស្ទះទេសំខាន់បងប្អូនធ្វើដលងឲ្យបានឲ្យខ្ញុំអញ្ចឹងណាហើយថ្ងៃនេះខ្ញុំណែនាំបងប្អូនមកមើលដំឡូងនេះផងដែរបាទនេះយើងបាក់អង្គុយតិចបាទថាថាទៅទៅអ្នកនៅក្រោយបាទ បាទហើយនេះគឺឲ្យអូបងស្រីខ្លាចកាមេរ៉ាថាឲ្យណែនាំបងឲ្យអ្នកអើយលក់នៅខាងភ្នំពេញបាទតែអីព្រោះអីគាត់ក៏មានពេលជួបជាមួយគ្នាអូខ្លាចកាមេរ៉ាបាទកំ pl ែងបែបស្លាប់ស្លាប់បាទបងប្អូនងាកមកក្រោយវិញបាទនេះដលងយើងអត់ដលងនេះគឺវែងបងប្អូនខ្ញុំយកនេះគឺខាងរតនមណ្ឌលបាទលងស្អាតបងប្អូនដីខ្មៅបាទវែងវែងស្អាតហើយបាទគាត់ថាហើយវាអាចថាវាមានអុចអុចតិចតិចបងប្អូនប៉ុន្តែមិនធ្វើទេវាអត់ធៀបដល់សាច់បាទនេះស្អាតវែងវែងនិយាយទៅឲ្យចការដែលខ្ញុំឲ្យទទួលនៅក្នុងពេលឥឡូវនេះគឺភាគច្រើនវែងវែងបងប្អូនចឹងដោយសារតែអីដោយសារតែអាសហើយនឹងអាសសបកសសាច់សហើយនឹងសបកក្រហមសាច់សហ្នឹងវារៀងឲ្យធ្លាក់ទីផ្សារបន្តិចអញ្ចឹងយើងត្រូវតែរើសចំការណាដែលស្អាតស្អាតបាទនេះបងប្អូនឃើញអញ្ចឹងនិយាយទៅគឺវែងលលូនលលូនដូចម្រាមដៃអញ្ចឹងគឺស្អាតមែនតើបាទហើយនៅពេលដែលស្អាតបែបនេះគឺយើងយកមកដូចថាយើងដាក់ម្លានមកគឺអស់បើសិនជាយើងយកអត់ស្អាតមកអាហ្នឹងយើងចាញ់គេបងប្អូនទីផ្សារសេរីការប្រកួតប្រជែងដោយយុត្តិធម៌នេះគឺអ្នកណាស្អាតគេទៅយកអ្នកនោះហើយយើងអត់អាចបង្ខំគេថាអូតឡងខ្ញុំត្រូវតែយកខ្លាចចេះខ្លាចចុះអត់បានទេបងប្អូនបើសិនជាយើងយកបានស្អាតមកគឺគេទិញយើងតែបើយើងយកអត់ស្អាតមកទេអាហ្នឹងគឺយើងទុកសិនហើយរំតែគេអស់បានយើងលក់ចេញហើយលក់ចេញក៏បានតម្លៃថោកដែរអញ្ចឹងភាគច្រើនខ្ញុំពេលនេះខ្ញុំទទួលទិញតែដឡូនេះស្អាតស្អាតទេហើយការណែនាំដាំឲ្យបានស្អាតនោះក៏ខ្ញុំមានច្រើនដែរវីដេអូរបស់ខ្ញុំហ៎បងប្អូនអាចចូលមើលបាននៅក្នុង page របស់ខ្ញុំក៏បាននៅក្នុង YouTube ខ្ញុំក៏មានដែរហើយសម្រាប់ថ្នាំបាញ់សម្រាប់ពូជគឺខ្ញុំមានទាំងអស់បងប្អូនហើយបើសិនជាដីបងប្អូនច្រើនដូចថាបងប្អូនចង់ឲ្យខ្ញុំចុះទៅមើលផ្ទាល់ចុះទៅកាន់ថ្នាំជូនបងប្អូនក៏ខ្ញុំអាចកាន់បានដែរហើយខ្ញុំនឹងទទួលទិញមកវិញផងដែរដូចថាបងប្អូនមានប្រហែលហាត់មាន3ហាត់ទៅ5ហាត់បងប្អូនដាំបងប្អូនយកពូជខាងខ្ញុំបងប្អូនប្រើប្រាស់ថ្នាំខាងខ្ញុំគឺខ្ញុំនឹងចុះទៅផ្ទាល់មើលចំការជូនបងប្អូនតែម្ដងមួយអាទិត្យគឺអាចទៅម្ដងគ្រាន់តែថាសុំសេវាបងប្អូនថាពេលដែលទៅបងប្អូនជួយចេញថ្លៃបាយថ្លៃទឹកអីឲ្យខ្លះទៅគឺខ្ញុំទៅមើលហើយតែបើថាឲ្យខ្ញុំចេញទៀតអាហ្នឹងខ្ញុំអត់មានលទ្ធភាព។ មានលុយចេញទៅមើលជូនបងប្អូនបានទេថាតែយើងទៅក៏យើងត្រូវការឲ្យពេលវេលាត្រូវការសាំងឡានសាំងម៉ូតូអញ្ចឹងណាអញ្ចឹងបើសិនជាបងប្អូនចង់ឲ្យខ្ញុំទៅមើលបងប្អូនចេញថ្លៃសាំងថ្លៃឲ្យខ្ញុំទៅគឺខ្ញុំទៅមើលជូនបងប្អូនបានហើយហើយបានបាយអំពេលកាប់មន់កាប់ទាអីទៅក៏បានដែរបងប្អូនមិនបាច់ចាំហូបឆ្ងាញ់ឆ្ងាញ់ទេតែសាច់គោសាច់អីហ្នឹងបានហើយព្រោះអីខ្ញុំអត់សូវចូលចិត្តរបស់ឆ្ងាញ់ហ្មងទេ ចៃសងយើងអត់ចូលចិត្តរបស់ឆ្ងាញ់ទេតែបើមិនឆ្ងាញ់យើងមកហូបដែរណាអញ្ចឹងយើងត្រូវការតែសាច់គោសាច់មាន់សាច់ទាអីហ្នឹងបានហើយយើងអត់ត្រូវការរបស់ឆ្ងាញ់ទេអញ្ចឹងនេះបងប្អូនឃើញអញ្ចឹងកំពុងតែជ្រេបាទក្រុមការងារយើងកំពុងតែជ្រេហើយឥឡូវនេះខ្ញុំឲ្យបងប្អូនមើលហើយលេខទៅតាមដែលយើងជ្រេបាទនេះបងប្អូនហើយសម្រាប់លេខនេះដែរគឺ សម្រាប់នេះគឺជាប្រភេទលេខ1បងប្អូនមិញវាទៅដៃវាស្គប់បាទហើយលេខ1បាទវែងវែងបែបហ្នឹងបងប្អូនហើយខ្ញុំអត់ឲ្យមិនចិត្តថាងឲ្យថតយកតាកន្លែងដលងស្អាតដលងវែងទេបងប្អូនអាចមើលបានទៅគឺសឹងទាំងអស់នេះគឺសឹងសិតតែជាវែងវែងហ្នឹងបងប្អូនបាននេះឃើញទេយើងអត់មែនថាពេលថតយើងយកតាកន្លែងស្អាតកន្លែងល្អចេះតែនិយាយហើយទិញចង់បានតែដំណាំចង់បានតែវ៉ាន់ស្អាតទេគ្រាន់តែថាចង់ឲ្យបងប្អូនធ្វើមកឲ្យបានស្អាតស្អាតអញ្ចឹងនេះឃើញទេបើបានស្អាតអញ្ចឹងគឺយើងអត់ងាយសល់ទេបងប្អូនយកមកគឺដាក់អស់ហើយនេះពេលដែលគាត់ដាំលាការ៉ុតខ្លះគឺថាដីគាត់ហ្នឹងគឺល្អមែនតើបងប្អូនមើលតាខ្នាតអាការ៉ុតហ្នឹងឃើញវែងវែងទលូទលូអញ្ចឹងហ្មងណាបាទហើយសំបីតែសាច់សនេះក៏វែងវែងដែរបាទអញ្ចឹងបើសិនជាបានស្អាតអញ្ចឹងមកគឺយើងលក់អត់ខ្លាចលក់ទេបងប្អូនបើសិនជាឧទាហរណ៍ថាលក់សល់ខ្ញុំសុខចិត្តខាតចេញលុយជូនបងប្អូនមកធ្វើបានស្អាតប៉ុណ្ណឹងហើយយើងលក់មិនចេញខ្លួនឯងយើងសុខចិត្តចេញលុយឲ្យគាត់ទាំងអស់ព្រោះអីយើងចាយលុយហើយសុំគាត់វិញក៏អត់បានដែរអញ្ចឹងបងប្អូនបាទនេះហើយដំឡូងនេះដែរគឺយើងយកមកពីល្ងាចមិញហ្នឹងគឺយើងចាយលុយសុទ្ធតែម្ដងបាទអត់មានជំពាក់ទេសម្រាប់ដំឡូងស្អាតស្អាតចេះទៅដល់គឺយើងឃើញយើងហ៊ានចាយលុយបណ្ដោយបើសិនជាដំឡូងអត់ស្អាតទេគឺពិបាកបងប្អូនយើងអត់ហ៊ានចាយលុយសុទ្ធទេដោយសារតែយើងយកមកគឺប្រឈមនឹងខាតបាទហើយនេះដែរក៏ក្រុមការងារយើងក៏កំពុងតែសកម្មនៅក្នុងការជ្រេដែរបាទហើយសម្រាប់បងប្រុសខ្ញុំខាងនេះវិញគឺផ្នែកដឹកជញ្ជូនបងប្អូនអញ្ចឹងបើសិនជានៅភ្នំពេញអីបងប្អូនអាចឲ្យទិញភ្លាមដឹកទៅផ្លែតហ្មងសំខាន់ឲ្យតែបងប្អូនទិញច្រើនបាទនេះបាទមើលមកក៏ហើយបាទនេះគឺជើងឯកខាងដឹកហើយបងប្អូនចឹងគឺមិនថាដឹកនៅដល់ទីណាទេគឺឲ្យដឹកជូនបងប្អូនបានបាទហើយសម្រាប់សេវាគឺគាត់អត់សូវយកច្រើនមែនទេបងប្អូនបើឲ្យតិចក៏គាត់អត់យកដែរបាទនេះសេវាអត់យកច្រើនទេតែបើតិចក៏អត់យកដែរអាលេងឯងបងប្អូនទៅតាមឲ្យចិត្តតាមឆ្ងាយអញ្ចឹងហើយសម្រាប់ទឹកចិត្តបងប្អូនទេដែលបើសិនជាខ្ញុំនិយាយត្រូវនេះថាខ្ញុំ free សេវាជូនបងប្អូនខ្ញុំនឹងដឹកជូនបងប្អូនគ្រាន់ថាទៅដល់ហ្នឹងបងប្អូនជួយលើកគាត់ឬក៏ឲ្យជាទឹកដូងគាត់មួយកែវឬក៏ទឹកក្លុកទឹកអីក៏បានដែរបងប្អូនអត់អីទេបាទសំខាន់យើងនិយាយគ្នារឿងតម្លៃត្រូវបាទហ្នឹងហើយអញ្ចឹងបើបងប្អូនត្រូវការអាចតាក់ទងមកខ្ញុំបានបាទមិនថាជាបងប្អូនមានដំឡូងមិនថាបងប្អូនត្រូវការដំឡូងទេគឺខាងខ្ញុំនេះគឺផ្គត់ផ្គង់ជូនបងប្អូនបានបាទហើយនិយាយមកក្រោយវិញសម្រាប់ការដាំបងប្អូនត្រូវតែដាំឲ្យល្អឲ្យស្អាតបែបនេះណាបងប្អូនបាទហើយទីផ្សារយើងគឺអត់ងាយធ្លាក់ចុះទេបងប្អូនសំខាន់ឲ្យយើងធ្វើបានស្អាតចឹងអានេះឃើញខ្មៅខ្មៅចិត្តដោយសារតែវាប្រឡាក់ដីហើយគាត់កងដីវារៀងស្អិតណាបាទតែសម្រាប់ដែលដីដែលវានៅលើវាអត់ប៉ះអីស្អិតខ្លាំងបងប្អូនឃើញហើយវាសស្អាតចឹងវាភ្លឺចឹងតែដល់ពេលគ្នាត្រូវដីស្អិតចុះយើងធ្វើលើដីបងប្អូនហើយពេលភ្លៀងតិចតួចចឹងក៏យើងត្រូវតែគាស់វាបែបចេះឯងចឹងយើងការទិញយើងយកយល់គ្នាហើយសម្រាប់អ្នកហូបក៏យកយល់ទៅយើងយកទៅយើងលាងទឹកដដែលទេអញ្ចឹងប្រឡាក់ដីខ្មៅតិចតួចបងប្អូនអាចជួយគ្នាទៅវិញទៅមកទៅខ្មែរជួយខ្មែរបាទព្រោះផលិតផលនេះគឺកសិករខ្មែរយើងធ្វើដោយផ្ទាល់នៅខាងខេត្តបាត់ដំបងបាទហើយបើសិនជាបងប្អូនអត់ជឿបងប្អូនធ្លាប់តែឃើញអាដលងសនេះខាងប្រទេសចៅយើងអ្នកដាំទេគេនាំចូលមករហូត បើបងប្អូនចង់ស្គាល់ចំការខ្ញុំអាចជូនបងប្អូនទៅបានផងដែរហើយសម្រាប់ការជិះឡានវិញឲ្យតែបងប្អូនមកដល់ផ្សារព្រែកជ្រៃគឺខ្ញុំជូនទៅ free ហ្មងបងប្អូនបាទព្រោះថាខ្ញុំចេញចូលទៅរាល់ថ្ងៃទេខាងបាត់ដំបងបងប្អូនដែលចង់ទៅលេងឬក៏នាំជាក្រុមអីចង់ទៅលេងអីជួយផ្សព្វផ្សាយគ្នាអីអាហ្នឹងខ្ញុំអាចដឹកទៅបានបងប្អូនអត់បញ្ហាទេហើយប៉ុន្តែខ្ញុំមានតាឡានធំណាបងប្អូននេះបាទហើយបើសិនបងប្អូនចង់ជិះអាចជិះខាងក្រោយចងរឹង4 5ទៅបាទអត់បញ្ហាទេបាទយើងអាចទៅបានបាទហើយដើម្បីជួយផ្សព្វផ្សាយគ្នាបាទចឹងខ្ញុំអត់មានអីច្រើនទេបងប្អូនមានតែប៉ុណ្ណេះឯងថ្ងៃនេះបាទអរគុណជម្រាបលាដែលបងប្អូនបានទស្សនាវីដេអូរបស់ខ្ញុំសូមជួយចុច Subscribe និងចុច Follow Page ខ្ញុំម្នាក់មួយផងដើម្បីបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃពីខ្ញុំផងដែរបាទអរគុណជម្រាបលា។